ចង់ញ៉ាំមាន់សែនឲ្យឆាប់អស់អាចធ្វើតាមវិធីនេះបានជាប្រភេទញំមីសួរជាមួយនឹងសាច់មាន់ដែលយើងសែននៅសល់ណារសជាតិប្រៃជូរហឹរគឺឆ្ងាញ់ជ្រះមាត់អត់ត្រលាន់អីទេអាចធ្វើញ៉ាំបានណាយើងទិញមីសួរមកមួយថង់មកស្រោះទឹកហើយយកទៅលាងទឹកត្រជាក់ទុកឲ្យស្អាតហើយបន្តមកទៀតបន្លែដាក់តាមចំណង់ចំណូលចិត្តចំណែកសាច់មាន់គឺខ្ញុំបេះជាតូចតូចហើយខ្ញុំយកមកស្រុះជាមួយនឹងទឹកដូងថែមរឹតឌីបន្តិចដើម្បីឲ្យសាច់មាន់យើងគឺកាន់តែមានជាតិឆ្ងាញ់ហើយយើងលាយជាមួយនឹងទឹកត្រីជាមួយនឹងក្រូចឆ្មាមានស្ករក្រហមមានប៊ីចេងហើយថែមម្ទេសខ្ទឹមដាក់ឲ្យហឹរហឹរជូរជូរមកអញ្ចឹងយើងអត់ងាយត្រលាន់ទេកូរគ្រឿងទាំងអស់បញ្ចូលគ្នាហើយយើងភ្លក់រសជាតិដែលយើងអាចទទួលយកបានអញ្ចឹងទៅយកទៅលាយបញ្ចូលគ្នាជាមួយនឹងបន្លែដែលយើងបានរៀបចំទុកសម្រាប់បន្លែចាត់បែបហ្នឹងហើយបើបានយកទៅក្លាសេតកទៀតគឺកាន់តែស្រួយឆ្ងាញ់ពេលដែលយើងញ៉ាំចាំយើងយកចេញមកញ៉ាំអញ្ចឹងណាច្បល់ទៅច្បល់មកអ្នកទាំងអស់គ្នាមកកូនចានដែកហ្នឹងគឺខ្ញុំញ៉ាំតែម្នាក់ឯងទេព្រោះលក្ខណៈថាមានបន្លែផងមានសាច់ផងមានមីស៊ូបែបនេះគឺញ៉ាំលេងតែប៉ុណ្ណោះដែលលក្ខណៈថាឆ្ងាញ់អញ្ចឹងណាអញ្ចឹងទៅធ្វើឲ្យសាច់មាន់ដែលយើងបង្ហើយហ្នឹងគឺដឹងតែញ៉ាំអស់ហ្មងអត់មានថាអូសល់ខ្លះសេះក្នុងទូទឹកកកចាស់គឺអត់ទេញ៉ាំទាល់តែអស់។